là mấy what kind of music do you like nè what kind of music do you like ta nè chơi chấtประเภทดนตรีประเภทnào bạn what ok សួស្តីបងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកកលឹះរៀនពាក្យឲ្យឆាប់ចាំហើយមានប្រសិទ្ធភាពនៅពេលដែលយើងចាំពាក្យហ្នឹងហើយរៀនទៅគឺថាឆាប់ចាំហើយមានអត្ថប្រយោជន៍ជាប្រយោជន៍សម្រាប់យើងអ្នកសិក្សានៅភាសាអង់គ្លេសបាទចង់ដឹងថាតើពាក្យទាំងអស់នឹងមានអីខ្លះបងប្អូនមករៀនជាមួយនឹងខ្ញុំតែម្ដងបាទអូខេដោយពាក្យទី1គឺយើងអានថា concert ណា concert ហ្នឹងប្រែថាការប្រគំតន្ត្រីណា concert ឧទាហរណ៍តើមានកម្មវិធីប្រគំតន្ត្រីទៀតដែរឬទេអញ្ចឹងគឺភាសាអង់គ្លេសគេថា are there any concert ណា are there any concerts តែមានការប្រគំដូរតន្ត្រីទេលោកវ៉ាន់ដានិងលោកជេដេវីតមកឯណា are there any concert តើមានការប្រគំតន្ត្រីទេពាក្យនេះយើងអាន concert ប្រែថាការប្រគំតន្ត្រីបាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺយើងអានថា movie ណា movie ហ្នឹងប្រែថាភាពយន្តណា movie ភាពយន្តបាទ movie ភាពយន្តតើអ្នកចង់ទៅមើលរឿងដែរឬទេឬក៏តើអ្នកចង់ទៅមើលភាពយន្តដែរឬទេអញ្ចឹងបងប្អូនបង្កើតទៅជាប្រយោគភាសាអង់គ្លេសថាម៉េចតើអ្នកចង់ទៅមើលរឿងដែរឬទេឬក៏ចង់ទៅមើលភាពយន្តដែរទេ Do you want to go to the movies ណា Do you want to go to the movies តើអ្នកចង់ទៅមើលរឿងដែរឬទេបាទអញ្ចឹងគឺជា clear មួយដែលយើងត្រូវចេះហើយបាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតពាក្យ see ប្រែថាមើលឃើញឬក៏យល់ see ប្រែថាមើលឃើញឬក៏យល់ see បាទឧទាហរណ៍តើអ្នកចង់ទៅមើលរឿងដែរឬទេណាចង់ទៅមើលរឿងអង់គ្លេសថាម៉េចបាទអញ្ចឹងHave you seen this movie តើអ្នកចង់ទៅអត់មែនតែតើអ្នកចង់បាទនេះយើងប្រែថាតើអ្នកធ្លាប់ណាបងប្អូនភាសាអង់គ្លេសនេះ Have you seen this movie តើអ្នកធ្លាប់មើលអត់មែនអ្នកចង់ណាខាងដើមមិញឲ្យចង់នោះបាទ Have you seen this movie តើអ្នកធ្លាប់មើលរឿងនឹងដែរឬទេណា Have you seen this movie តើអ្នកធ្លាប់មើលរឿងនឹងដែរឬទេបាទ clear បន្តមកទៀតបងប្អូនបាទបន្តមកទៀតគឺពាក្យ like នេះយើងប្រែថាចូលចិត្តណាបងប្អូនចូលចិត្ត I like her very much ខ្ញុំចូលចិត្តនាងណា but she doesn't like me back ប៉ុន្តែនាងអត់ចូលចិត្តខ្ញុំវិញសោះបាទអូតើគាត់បាននិយាយថាអ្នកចូលចិត្តមើលរឿងណាគាត់បាននិយាយថាអ្នកឯងគេនិយាយថាអ្នកឯងចូលចិត្តមើលរឿងហ่ะអញ្ចឹង he said you like to watch movies ណា he said you like to watch movie អូគេនិយាយថាអ្នកឯងចូលចិត្តមើលរឿងហ่ะអត់ខំប្រឹងប្រែងរៀនសូត្រធ្វើការងារអីទេគិតទៅមើលរឿងទៅ clear បន្តមកទៀតបងប្អូនបាទបន្តមកទៀតគឺពាក្យ tall ប្រែថាកម្ពស់ណា tall កម្ពស់បាទតើអ្នកកម្ពស់ប៉ុន្មានណាអញ្ចឹង how tall you are តើអ្នកកម្ពស់ប៉ុន្មាន how tall you are តើអ្នកកម្ពស់ប៉ុន្មានបាទបន្តមកទៀតtheater យើងអាន theater ណាបងប្អូនពាក្យនេះអាន theater ហ្នឹងប្រែថារោងភាពយន្តណា theater រោងភាពយន្តបាទតើមានរោងភាពយន្តនៅជិតនេះដែរឬទេយើងសួរគេតើមានរោងភាពយន្តនៅជិតនេះដែរឬទេអញ្ចឹងយើងនិយាយអង់គ្លេសថា Is there a movie theater nearby Is there a movie theater nearby ប្រែថាម៉េចតើមានរោងភាពយន្តណា movie theater ប្រែថារោងភាពយន្ត nearby នៅក្បែរនឹងទេបាទបន្តមកទៀតបងប្អូនបាទមួយទៀតគឺយើងអានថា bank ណា bank យើងប្រែថាធនាគារ bank ធនាគារតើធនាគារនៅឆ្ងាយពីទីនេះដែរឬទេ when you go to search or you go to the bank and you don't know the way how to get the bank so you can ask some people around you that yes in that way តើធនាគារនៅឆ្ងាយពីទីនេះដែរឬទេ if you are not sure the way how to get the bank so you can use the phrases or sentences in that way example is the bank far ណា is the bank far តើធនាគារនៅឆ្ងាយពីទីនេះទេ
nè when you go to search the bank or go to the set up your bank account and you don't know where the bank is so you can use these sentences trong bài sân thì dân tới từ này kia dân ạch đằng tới dân ai pra cạp như vậy bị sang play bài này bán is the bank far tới từ này kia nó ngay bị tin y tế bạn bắt tọt một tiết bằng phone bạn bắt tọt một tiết cứ việc music ប្រែថាតន្ត្រីណា music តន្ត្រីបាទតើអ្នកចូលចិត្តតន្ត្រីប្រភេទណាតន្ត្រីអាចធ្វើអ្នករាំបានណានិយាយណា the music can make you dance ណាតន្ត្រីអាចធ្វើអ្នករាំបានតើអ្នកចូលចិត្តតន្ត្រីប្រភេទណាចឹងគេថាម៉េច what kind of music do you like ណា what kind of music do you like តើអ្នកចូលចិត្តប្រភេទតន្ត្រីប្រភេទណាបាទ what kind of music do you like បាទបន្តមកទៀតបងប្អូនបាទ clear បន្តមកទៀតគឺពាក្យ start ប្រែថាចាប់ផ្ដើមបាទចាប់ផ្ដើម start ចាប់ផ្ដើមបាទឧទាហរណ៍តើរឿងចាប់ផ្ដើមនៅម៉ោងប៉ុន្មានយើងសួរគ្នាដែលទៅមើលរឿងណាតើរឿងចាប់ផ្ដើមនៅម៉ោងប៉ុន្មាន what time does the movie start ណា what time does the movie start តើរឿងនឹងចាប់ផ្ដើមនៅម៉ោងប៉ុន្មាន what time does the movie start បាទបន្តមកទៀតបងប្អូនបាទបន្តមកទៀតគឺពាក្យ food នឹងប្រែថាអាហារ food អាហារបាទតើអាហារណាដែលអ្នកចូលចិត្តគេសួរតើអាហារណាដែលអ្នកចូលចិត្តអញ្ចឹង what's your favorite food ណា what's your favorite food I like seafood ខ្ញុំចូលចិត្តអាហារគ្រឿងសមុទ្រណា oyster yes something like that because in the past 5 days in the past 5 days I got diarrhea and seriously stomach because I have got the seafood so be careful when you have a seafood and after having seafood in with like lunch or dinner so you have to pharmacy and to buy the medicine to drop the insect in your stomach អូខេអញ្ចឹងបើសិនជាយើងញ៉ាំអាហារយើងញ៉ាំថ្នាំទម្លាក់សត្វអត់ណា What's your favorite food តើអាហារប្រភេទណាដែលអ្នកចូលចិត្តឬក៏តើអ្នកចូលចិត្តប្រភេទអាហារអ្វីបាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ dinner ណា dinner គឺប្រែអាហារពេលល្ងាចនេះតើអ្នកចង់ញ៉ាំអាហារពេលល្ងាចជាមួយខ្ញុំទេគេសួរwhen you go to school or after leaving school and you can ask your friend would you like to have dinner with me ណា would you like អាពាក្យហ្នឹងគឺជាពាក្យសមអត់ចាំបាច់ប្រើពាក្យ do you want ទេ do you want ហ្នឹងវាជាពាក្យមួយដែល not so polite because we use this phrase or sentences to some people who are the same age you know the same age or yeah the same age to you or a little bit older than you or younger than you so the polite way that you use to request someone to go to with you so you should these sentences would you like to have dinner with me តែអ្នកចង់ញ៉ាំអាហារពេលល្ងាចជាមួយខ្ញុំទេបន្តមកទៀតបងប្អូនបាទមួយទៀតគឺពាក្យ teacher បងប្អូនចេះ teacher ប្រែតែគ្រូបង្រៀនបាទតើនរណាធ្លាប់ជាគ្រូបង្រៀនអ្នកណា who was your teacher តើនរណាជាគ្រូបង្រៀនរបស់ធ្លាប់ជាគ្រូបង្រៀនរបស់អ្នក when you were at second or primary school so who was your teacher my teacher was named something like that because he or she taught me about the Khmer literature ចឹងទៅយើងអាចនិយាយចឹងទៅ teacher ប្រែថាគ្រូបង្រៀន who was your teacher តើនរណាជាគ្រូបង្រៀនរបស់អ្នកបាទអូខេបន្តមកទៀតគឺពាក្យ rent ណា rent ប្រែថាជួលណា rent ប្រែថាជួលតើអ្នកចង់ជួលផ្ទះមែនទេណាចឹង would you like to rent a house ណា would you like to rent a house តើអ្នកចង់ជួលផ្ទះមែនទេ would you like to rent a house បាទការរៀនពាក្យឲ្យមានប្រសិទ្ធភាពគឺបងប្អូនត្រូវចាំពាក្យមួយហើយរៀនបំបែកទៅជាប្រយោគគឺ so all the vocabulary that you pick up from the books can stuck in your mind forever
but if you never read the book or you never made the sentences, so all the vocabulary that you learn can be forgotten. Okay, see you tomorrow, see you next video, and don't forget to share and like my video lesson to your people, to your friends around you. Okay, thank you so much.